រឿងរបងឈើនិងស្នាមដែកគោលមានក្មេងប្រុសម្នាក់ដែលមានចិត្តឆេវឆាវនិងឆាប់ខឹងខ្លាំងណាស់ថ្ងៃមួយឪពុករបស់គេបានហុចថង់ដែកគោលមួយថង់ឲ្យគេហើយប្រាប់ថាកូនមានឪពុករាល់ពេលដែលកូនខឹងនរណាម្នាក់ឬគ្រប់គ្រងចិត្តមិនបានចូលកូនយកដែកគោលមួយទៅបោះភ្ជាប់នឹងរបងឈើក្រោយផ្ទះនេះចុះសប្តាហ៍ដំបូងក្មេងប្រុសនោះបោះដែកគោលអស់រាប់សិបដើមព្រោះគេខឹងច្រើនពេក ប៉ុន្តែយូរយូរទៅ គេចាប់ផ្ដើមរៀនគ្រប់គ្រងចិត្តព្រោះការបោះដែកគោលវាហត់ជាងកាលនៅស្ងៀមរហូតដល់ថ្ងៃមួយគេអាចគ្រប់គ្រងកំហឹងបានពេញមួយថ្ងៃឪពុកក៏ប្រាប់ឲ្យគេដកដែកគោលចេញវិញម្ដងមួយម្ដងមួយរាល់ថ្ងៃដែលគេមិនបានខឹងនៅពេលដែកគោលទាំងអស់ត្រូវបានដកចេញអស់ឪពុកបានដឹកដៃកូនទៅក្បែររបងរួចសួរថាកូនមើលចុះតើរបងនេះនៅដូចដើមដែរទេ ក្មេងប្រុសឆ្លើយទាំងអួលដាំកទេពុកវានៅសល់តែស្នាមរុនពេញហ្នឹងកូនដឹងទេពាក្យសម្ដីដែលនិយាយចេញទៅទាំងកំហឹងក៏ដូចជាដែកគោលនេះដែរទោះបីយើងសុំទោសនិងដកវាចេញវិញក៏ដោយក៏ស្នាមរបួសនៅក្នុងចិត្តអ្នកស្ដាប់វាមិនអាចត្រឡប់មកដូចដើមបានឡើយកូនត្រូវចងចាំណាកូន។